សួស្តីគុំលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នីតិព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីក្តៅក្តៅមួយដែលតកតងទៅនឹងស្គាល់គាត់ឬអត់លោកកេងវណ្ណសាស្ថាបនិកម៉ាស៊ីនអង្គូលីលេខដំបងគេបំផុតនៅប្រទេសកម្ពុជាតើអ្នកដឹងទេថាស្ថាបនិកម៉ាស៊ីនអង្គូលីលេខខ្មែរដំបងគេមានឈ្មោះថាលោកបណ្ឌិតសាស្ត្រាចារ្យកេងវណ្ណសាលោកកេងវណ្ណសាជាអ្នកដែលបានច្នៃប្រឌិតពុម្ពអក្សរខ្មែរឲ្យចេញនៅលើម៉ាស៊ីនអង្គូលីលេខដែលកាលពីដើមឡើយពិភពលោកមិនទាន់មានម៉ាស៊ីន Ordinator EPM ឬហៅកាត់ថា Computer នៅឡើយនោះទេកាលនោះមានតែម៉ាស៊ីនអង្គូលីលេខតែប៉ុណ្ណោះរាប់តាំងពីសម័យសង្គ្រាមលោកលើកទី2បាទអមកដោយឡែកនៅប្រទេសកម្ពុជាយើងនាសម័យនោះក៏មានប្រើម៉ាស៊ីនអង្គូលីលេខនោះដែរប៉ុន្តែជាអកុសលម៉ាស៊ីនអង្គូលីលេខកាលនោះមានតែអក្សរឡាតាំងទើបបានជាលោកកេងវណ្ណសាច្នៃប្រឌិតដាក់ខ្ទង់អក្សរខ្មែរនៅនឹងអង្គូលីលេខនោះដែរអាចប្រតិបត្តិការ network វាចេញជាអក្សរខ្មែរបានលោកគិតទៅមើលបាទសាកគិតទៅមើលតើវិស័យអប់រំជាពិសេសខ្មែរ keyboard របស់ខ្មែរបច្ចុប្បន្ននឹងទៅជាយ៉ាងណាប្រសិនបើអតីតសាវតាប្រវត្តិគ្មានបុរសស្ថាបនិកម្នាក់នេះប្រភព2មជ្ឈមណ្ឌលវប្បធម៌ខ្មែរនៅប្រទេសស្វីសអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបានមកស្គាល់អ្នកដែលបង្កើតបាទនៅម៉ាស៊ីនវាយអសបាទខ្មែរមុនដំបូងគេបំផុតនៅប្រិយមិត្តដែលខ្មែរយើងហៅថាអង្គុលីលេខបាទអេដមីនស្តង់ដាក៏ធ្លាប់បានប៉ះដែរក៏ធ្លាប់បានវាយដែរបាទគឺឃើញថាល្អមែនទែនបាទកាលនោះគឺនៅលើពិភពលោកអត់ទាន់មានកុំព្យូទ័របាទអត់មានអីទេបាទឬក៏ម៉ាស៊ីនអូឌីណាទ័របាទ EPM ដែលនៅពេលបច្ចុប្បន្នគេហៅថាកុំព្យូទ័រហ្នឹងគឺមិនទាន់មានទេតែកម្ពុជាគឺមានមុនគេបាទគឺមានមុនគេអញ្ចឹងមានន័យថាកម្ពុជាយើងគឺពីមុនគឺអស្ចារ្យណាស់បាទគឺអស្ចារ្យណាស់បាទគឺរីកចម្រើនណាស់ពីមុនអានឹងយើងនិយាយការពិតតែសម័យនេះយើងក៏រីកចម្រើនដែរតែបើនិយាយពីសម័យមុនវិញយើងគឺរីកចម្រើនក្នុងសម័យមុននឹងឯងបាទរីកចម្រើននៅក្នុងសម័យមុនប្រទេសក្បែរខាងបាទតាមកម្ពុជាមិនទាន់ទេបើសិនជាកម្ពុជាមិនជួបបាទសង្គ្រាមធ្ងន់ធ្ងរនោះបាទធ្ងន់ធ្ងរនោះអញ្ចឹងតាកតងទៅនឹងអត្ថបទព័ត៌មានប្រិមិត្តក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយអត់មានស្តង់ដាសូមជម្រាបលា